ជាដំបូងនេះយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយវាចាចិត្តសម្ដែងនៅអភិវន្តនកិច្ចជូនចំពោះសម្ដេចសូមជម្រាបសួរអាដាមនៃអង្គញាលោកជំទាវលោកតាលោកយាយពុកម៉ែពូមីងបងប្អូនទាំងអស់ដែលកំពុងទន្ទឹងរង់ចាំតាមដានទស្សនាកម្មវិធីរីករាយពោស្វាជាទីនឹករលឹកសូមស្វាគមន៍មកកាន់កម្មវិធីរបស់យេសាជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាបានត្រៀមខ្លួនរួចជាស្រេចក៏ដូចជាបានសម្រិតសម្រាំងនៅបាត់ចម្រៀងយ៉ាងពិរោះពិរោះដែលមានការចូលរួមពីភ្ញៀវកិត្តិយសចំនួន2រូបជំរាបសួរបាទអ្នកមីងបងប្រុសបាទសុខសប្បាយទេអ្នកមីងសុខសប្បាយអូនចុះបងប្រុសវិញបាទសុខសប្បាយបាទពីបងប្រុសមកមុនមកមកបាទសុំស្គាល់ឈ្មោះផងបងបាទខ្ញុំបាទឈ្មោះម៉ែនស៊ីយ៉ុនអូបងស៊ីយ៉ុនទេបងស៊ីយ៉ុនដូចជាមិត្តចាស់តាស្លាប់ចូលរួមតាអូបងលើកទីប្រមាណហើយនេះដូចជាលើកទី4ណាអាយុយលើកទី4មកលើកចុងក្រោយលើកទី3ឆ្នាំណាបងឆ្នាំ2016អូមួយឆ្នាំម្ដងណាបងណាបាទហ្វេនរបស់កម្មវិធីបស្វាយើងចាចុះបងចាំទេលើកទី1នៅក្នុងឆ្នាំណាដូចជាអត់បានចាំទេរត់ភ្លេចហើយដូចយូរដែរនៅបឹងស្នោណាអូឥឡូវយើងថាជាទៅយើងថាឆ្នាំ2013ទៅបើយើងអត់ចាំបណ្ដឹកប្អូនភ្លេចហើយឥឡូវសុំសួរម្ដងទៀតណាបងបាទបងអញ្ជើញមកពីណាដែរបាទខ្ញុំអាស័យឋានខ្ញុំនៅស្ទឹងមានជ័យនេះទេអ្នកស្ទឹងមានជ័យនេះទេបាទបាទបងប្រកបការងារអ្វីដែរអឺខ្ញុំរាល់ថ្ងៃធ្វើការនៅផ្សារធំថ្មីអូចាំហើយចាំច្បាស់ហើយចាំហើយចាំហើយបាទអ្នកតតឹងអ្នកស្ទឹងតតឹងថ្ងៃធ្វើការនៅផ្សារថ្មីបាទហើយដល់បងរៀបរាប់ខ្ញុំនឹកឃើញខ្ញុំមានបងខ្ញុំម្នាក់លោកកាទៀវនៅនឹងដៃគូវាយពេញប៉ុងអីជាមួយខ្ញុំនឹងឯងបាទចាប្រហែលប្រហែលហើយចុះបងស្អីអឺសុំសោះឈ្មោះផងបងចាខ្ញុំឈ្មោះង៉ែតសវឿនអ្នកបងសវឿនចាបាទហើយអ្នកបងរៀបរាប់ខ្លួនតិចមកខ្ញុំនៅផ្លូវវែងស្រេងយើងនេះឯងបរិយភពថ្មីវែងស្រេងចាប្រកបការងារជាអ្វីដែរមិញពីមុនខ្ញុំជាអតីតគ្រូបង្រៀនប៉ុន្តែឥឡូវខ្ញុំឈប់ហើយឈប់ហើយចានៅផ្ទះបងឈប់ដោយសារខ្ញុំចេញពីវគ្គសិក្សាពីគ្រូបង្រៀនខ្ញុំចូលធ្វើការអង្គការ World Vision អូចា World Vision ខ្ញុំចប់កម្រងខ្ញុំក៏ផ្អាកសិនទៅអស់ហ្វាន់ទៅចាហើយបងអត់មិនថានឹងសុំចង់ចូលបង្រៀនបន្តអីអត់ទេចង់ដែរក៏ប៉ុន្តែមិនទាន់ដឹងថាទៅតាមរយៈអ្នកណាចាប៉ុន្តែការនោះបងដាក់ពាក្យសុំឈប់ឬក៏ដាក់ពាក្យសុំឈួរការងារខ្ញុំសុំឈប់ហ្មងអូ apply ទៅហ្មងបាទនេះជាការសម្រេចចិត្តរបស់បងចាបាទតែឥឡូវសម្រេចចិត្តជាថ្មីម្ដងទៀតមកចូលជ្រៀងរដីពណ៌ស្វាយចាជាបំណងនេះខ្ញុំប៉ងយូរហើយចាអ្នកគ្រូបរិញ្ញាក៏ចូលចិត្តសិល្បៈចម្រៀងអ្នកណាអ្នកណាក៏ចូលចិត្តចម្រៀងដែរចាកាត់មកគឺមានសិល្បៈមកតែម្ដងព្រោះថាកាលនៅកុមារនៅទីរួនគេងតក្មេងតម៉ែយល់តូងជើងពេបងគេធ្លាប់ឃើញនៅក្នុងខ្សែភាពយន្តក៏ដូចជាទស្សនវិជ្ជាខ្លះឃើញនៅផ្ទាល់ភ្នែកដែរស្ត្រីនៅពេលដែលគាត់មានផ្ទៃពោះអីអញ្ចឹងទៅក៏ពេលខ្លះគាត់ច្រៀងគាត់យកដៃទៀះផ្ទៃពោះរបស់គាត់ហ្នឹងហើយអាសំឡេងនោះទៀតសោតក៏វានឹងទៅដល់ទីរក់នោះដែរអញ្ចឹងចម្រៀងសិល្បៈដូចអូនលើកឡើងអញ្ចឹងមនុស្សយើងម្នាក់ម្នាក់តែងទទួលបាននៅសិល្បៈហ្នឹងតាំងពីចាប់ដើមកកំណើតជីវិតនៅក្នុងផ្ទៃម្ដាយមកម្លេះហើយមានរឿងមួយទៀតដែលជារឿងសំខាន់ដែរដោយសារទំនៀមទម្លាប់ប្រពៃណីនិងជីវភាពរស់នៅរបស់ប្រជាជនខ្មែរយើងជួយចិត្តនិទានរឿងជួយចិត្តអំណានជួយចិត្តស្ដាប់ដូចជាក្នុងរឿងផ្កាស្រពោនេះនោះយើងឃើញមានវគ្គមួយនោះនាងមិសធាវីមុនពេលចូលនិន្ទ្រានឹងត្រូវអានសភៅឲ្យម្ដាយស្ដាប់បាទ
អានោះវាសុទ្ធសឹងតែជារូបភាពមួយដែលបង្ហាញឲ្យឃើញអំពីសិល្បៈនៃការរស់នៅរបស់ប្រជាជនខ្មែរប៉ុន្តែឥឡូវក្មេងៗឥឡូវនឹងគេអានសភើឲ្យឪពុកម្ដាយស្ដាប់ដែរអត់ខ្ញុំអត់មានកូនមានចៅខ្ញុំមិនសូវដឹងដែរជួនកាលវាអញ្ចេះវាមានរឿងពីរណាអាចអាននិងអាចអត់អានជួនកាលគ្នាចេះអានក្មេងៗទៅរៀនចេះអានចង់អានដែរតែម្ដាយឪពុករវល់អត់មានពេលនៅស្ដាប់ឲ្យកូនអានមួយទៀតកូនហ្នឹងវាអត់ចិត្តអានទេម៉ែចង់ស្ដាប់ឲ្យចង់ស្ដាប់ក៏អត់អានមកកូនហ្នឹងវាចិត្តអានសភៅហើយក៏ដូចជាសម័យឥឡូវបច្ចេកវិទ្យាទំនើបអញ្ចឹងពេលវេលាដែលថាក្រោយពី homework អាការងារសាលាធ្វើឲ្យអស់អញ្ចឹងក្មេងៗលេង smartphone លេងស្អីបងសុំជួយសម្រួលតិចអូនណានឹងកុំឲ្យសក់ចូលនេត្រាអូនហើយថៃបន្សក់ចិត្តប៉ាងអញ្ចឹងអឺមកពីទីមួយសក់អូនរស់ហើយទី2វាមានខ្យល់ដែលបក់ទៅសក់អូនបើដូចសក់បងខ្យល់បក់មិនឯងក៏អត់បើដែរវាសក់ស្លាប់ចាអរគុណបងឥឡូវនេះយើងបានស្គាល់ភ្ញៀវកិត្តិយសទាំងពីររូបពីជីវប្រវត្តិសង្ខេបរបស់ពួកគាត់ហើយអញ្ចឹងចង់ស្ដាប់ចម្រៀងរបស់គាត់តើគាត់ច្រៀងបាត់អ្វីនៅការចូលរួមរបស់គាត់ទៅពេលនេះចាដូចស្ងាត់ក្រុមពូពូយើងនេះសប្ដាហ៍នេះហើយបាយហ្នឹងចារូបស្រីជាដួងចិត្តបងអូបងយន់មុនសំនៀងដើមលោកសិនស៊ីសមុទ្រចង់ក្រសោបចាសុំចេញបងបកស្រាយចម្រៀងចង់ក្រសោបទុំអបអូនលឹងសំលឹងយូរយូរទៅឃើញពើលួចកាព្រីសាស្រងសំផងដូចទេពកញ្ញាណៃមុនគូចិនណាហើយណាបានគីคนมันชุ่มลาเปจูบจูบวิญญาณตึงเพียงอ้อจงสู่อ้ายโอชายกำมาเฮยสดใดมันรวนนี่หายคือชีបងប្រាជ្ញាប្រាថ្នាតែអូនមួយអូនហើយអូនកុំព្រួយកុំព្រួយណាចត់ណៃស្លាមឬរួមបងស្មងនោះគ្រៀកសិនស្័យបងមិនភ្លេចទេថ្លៃរ
រូបស្រីជាដួងចិត្តបងជាលោកសីមានកញ្ញាឆ្ងល់ហើយហេតុអីបានបងជៀងចប់មកបត់យើងនាំនាងសោចបាទសោចអីសោចអឺពូគាត់មានប្រសាទត្រូវអនុប្រធានសាមីអីមកដៃទៅទេអញ្ចឹងហើយចាំបែរឲ្យលើកសាថ្មីមកនិយាយលេងឥឡូវសួរបងមកសំណួរសិនសាថ្មីកសាងឡើងនៅក្នុងឆ្នាំណាអឺតាមដែលគេចានៅផ្សារហ្នឹង1937អូបាទច្បាស់មកគេបាទណាបើចានភាសាហើយប្រើតែភាសាមេទៅភាសាហ្នឹងហើយបើអត់ចាំទៀតមិនបាច់ទេបងប្អូនហ្នឹងចាំចាំដល់សារចេះបងប្អូនចាំគុតគុត1និង9 10បាទ3និង7ក៏10ដែរគុតគុតអញ្ចឹងចាំបង1437ចុះប្រសិន4និង6ក៏10ដែរមិនថាហេអត់ទេក្មួយមានវិធីសាស្ត្របោះក្មួយរបៀបចាំអញ្ចឹងទៅ1946អាហ្នឹងក៏10 1955ក៏10ចាំមើលហាំហ្មងគេ1991អត់ជឿបន្តយគេមានសំណួរមួយគេសួរថាផ្សារនៅស្រុកខ្មែរផ្សារណាដែលផ្សារមិនចេះចាស់ណាគឺផ្សារថ្មីហើយផ្សារណាដែលផ្សារមិនចេះថ្មីសាចាគឺផ្សារចាស់ផ្សារណាដែលផ្សារមិនចេះនៅចំហៀងផ្សារកណ្ដាលផ្សារកណ្ដាលផ្សារណាដែលផ្សារមិនចេះនិយាយផ្សារអីផ្សារដើមកោចុះចុះភ្នំណាមិនចេះកលាស់បាទភ្នំណាមិនចេះកលាស់ភ្នំណាមិនចេះកលាស់ភ្នំពេញអើភ្នំពេញវាមិនកលាស់ណាភ្នំពេញអូយគេធ្លាប់សួរពូម្ដងពូចង់លំដងគេថាគេដាក់ប្រស្នាភោះគេដាក់ពីងលូតណាឆោតរកមិនឃើញណាយើងរកពីងលូតអូពោតលីងអើត្រូវសៀកគេសួរប្រពេចលូតណាឆោតរកមិនឃើញប្រពេចលូតប្រពូតលេចហីដូចអត់មានពាក្យកលាស់ហូយរកចង់ហ្អកថាហេរកឃើញអើប្រពេចលូតហ្នឹងមានស្អីទៀត
ប៉ពេចលោតដាច់ហោមឃើញប៉ពេចហ្នឹងលោតយើងចាញ់បោកគេទំនួលរបស់បញ្ញាគេញាស់ហ្នឹងណាចាចាអរគុណឥឡូវស្ដាប់បងយិនជ្រៀងហើយហើយឥឡូវស្ដាប់ស្នែដូចស្រមោលញៀងដើមអ្នកស្រីរស់ស្រីអាហ្នឹងកាន់តែទៅចិត្តកាន់តែឆ្ងាយទៅណាហ្នឹង